នៅក្នុងក្របខ័ណ្ឌវប្បធម៌ជំនឿគេចែកចេញជា2ធំធំគឺជំនឿជីវចលនិងជំនឿសាសនាជំនឿជីវចលគឺជាជំនឿដែលបានផ្សារភ្ជាប់ប្រលឹងទៅនឹងសត្វបាតុភូតផ្សេងៗវដ្ដធម្មជាតិជំនឿជីវចលបង្ហាញក្រោមចក្ខុយើងនៅគំនិតសាសនាមួយដែលជឿថាមានវត្តមាននៃប្រលឹងនៅក្នុងវត្ថុនានាឬទីកន្លែងនានាដែលផ្ដល់ឲ្យអំណាចដល់ខ្មោចដើម្បីមានអានុភាពលើមនុស្សនិងផ្ដល់ឲ្យមនុស្សខ្លះនៅអំណាចអធិធម្មជាតិជំនឿជីវចលសំដែងចេញមកក្នុងជីវភាពសហគមន៍មជ្ឈដ្ឋានជនបទតាមរយៈពិធីបុណ្យទៀងទាត់ការគោរពអ្នកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ស្រុកនិងអ្វីៗផ្សេងទៀតលាយចម្រុះគ្នានៅក្នុងជំនឿសុបនិងការប្រតិបត្តិជំនឿនេះលាយឡំជាមួយនឹងសាសនាជាប្រចាំក្នុងផ្នត់គំនិតប្រជាជនខ្មែរហើយភាគច្រើនខ្មែរតែងនាំគ្នាហៅថាអ្នកតាតាមការសិក្សារបស់លោកពូលមូសបានបញ្យល់ថាប្រទេសកម្ពុជាឥណ្ឌាខាងត្បូងនិងភូមិភាគបេងហ្គលមុខតែមានវប្បធម៌តែមួយហៅថាវប្បធម៌អាស៊ីខ្យល់រដូវដែលផ្អែកលើអ្នកតាជាអ្នកជួយឲ្យដំណាំរបស់គេបានផលល្អលោកសោកសដេះយល់ថាការដើមឡើយខ្មែរប្រហែលជាជនជាតិមួយដែលមានអារ្យធម៌រួចទៅហើយបន្តមកទៀតអារ្យធម៌នេះបានប៉ះទង្គិចគ្នាជាមួយអារ្យធម៌ឥណ្ឌាជាទូទៅពិធីឡើងអ្នកតាមានស្ទើរគ្រប់ភូមិនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺនៅទីជនបទស្រុកស្រែចំការការប្រារព្ធពិធីឡើងអ្នកតាតែងមានគោលបំណងរួមមួយគឺបួងសួងសុំនៅសេចក្តីសុខបណ្ដេញឧបទ្រពចង្រៃចេញពីភូមិស្រុកហើយកិច្ចជាទូទៅមានលក្ខណៈស្រដៀងគ្នាឬខុសគ្នាខ្លះទៅតាមតំបន់ឬភូមិស្រុកផ្សេងៗនៅក្នុងអត្ថបទនេះសូមលើកយកពិធីឡើងអ្នកតាមួយដែលយើងយល់ថាមានលក្ខណៈពិសេសមួយបែបពីតំបន់ដទៃទៀតនៅប្រទេសកម្ពុជាពិធីនេះធ្វើឡើងនៅភូមិចុងព្រៃឃុំកំពង់ស្វាយស្រុកកំពង់ស្វាយខេត្តកំពង់ធំដែលជាភូមិស្ថិតនៅតាមបណ្ដោយផ្លូវបុរាណភ្ជាប់ពីតំបន់ប្រាសាទសម្បូរព្រៃគុកឆ្ពោះទៅតំបន់អង្គរហើយស្ថិតនៅទិសនិរតីតំបន់ប្រាសាទសម្បូរព្រៃគុកប្រមាណ10គីឡូម៉ែត្រកិច្ចឡើងអ្នកតានៅភូមិចុងព្រៃគេប្រារព្ធឡើងនៅខែចែត្រត្រូវនឹងចុងខែមេសាពោលគឺបន្ទាប់ពីចូលឆ្នាំខ្មែរបានបញ្ចប់ក្នុងកិច្ចនេះយើងសង្កេតឃើញថានំអន្សមផ្អាវឬខ្លះហៅថានំភ្លៅកង្កែបដើរតួនាទីសំខាន់ណាស់ក្នុងពិធីនេះពោលគឺអ្នកភូមិស្ទើរគ្រប់ផ្ទះបាននាំគ្នាវិចនំនេះយកមកថ្វាយអ្នកតាក្នុងថ្ងៃឡើងអ្នកតាក្រៅពីនំអន្សមស្លឹកផ្អាវអ្វីដែលគួរឲ្យកត់សម្គាល់ថាប្លែកពីតំបន់ដទៃទៀតនោះគឺកិច្ចនេះគេមានយកក្មេងស្រីៗចំនួន7នាក់មកចូលរួមដែលតំណាងឲ្យនាងក្រមុំទាំង7ពោលគឺជាវ័យមួយដែលនៅបរិសុទ្ធមិនមានជាប់ពាក់ព័ន្ធជាមួយអ្នកណាជាពិសេសនោះអ្វីដែលចង់លើកឡើងនៅក្នុងអត្ថបទនេះគឺអ្នកតាជីះដំរីដែលជាកិច្ចមួយប្លែកពុំធ្លាប់ឃើញមាននៅតំបន់ដទៃទៀតហើយក៏មិនដឹងថាមានបែបនេះឬក៏អត់នោះទេអ្នកតាជីះដំរីនេះគឺធ្វើឡើងនៅក្នុងពេលបញ្ជូនដែលជាកិច្ចសំខាន់មួយក្នុងពិធីឡើងអ្នកតាជាទូទៅនៅតំបន់ផ្សេងៗគេច្រើនបញ្ជូនដោយមានធ្វើពែសង្ឃឹកសម្រាប់ដាក់របស់ផ្សេងៗរួមទាំងបាយសម្លនំចំណីជាដើមឡើយដោយឲ្យក្មេងៗឬមនុស្សចាស់សែងយកទៅទីមិនឆ្ងាយពីខ្ទមអ្នកតានោះទេដោយឡែកនៅក្នុងកិច្ចឡើងអ្នកតាភូមិចុងព្រៃនេះវិញពេលបញ្ជូនគឺរូបស្នងនៃអ្នកតាឬអ្នកតាគង់ត្រូវជិះលើខ្នងសេះគុណដែលមកចូលរួមពោលគឺសេះគុណនោះឯងត្រូវវាធ្វើជាសត្វដំរីឲ្យរូបស្នងអ្នកតាជិះពីលើខ្នងដែលសេះគុណនោះត្រូវចងសង្រែកក្រមានៅលើកដើម្បីធ្វើជាថ្នក់ដាក់នំអន្សមផ្អាវដែលគេយកសែនអ្នកតានៅមុនពេលជិះដំរីអ្នកតាបានប្រោះទឹកនិងឲ្យសិស្សគុណផឹកស្រាជាមុនសិនក្នុងពេលអ្នកតាជិះដំរីអ្នកភ្លេងត្រូវលេងបទណាដែលរន្ថើនខ្លាំងរីឯអ្នកមកចូលរួមត្រូវស្រែកហូបន្តគ្នាការជិះដំរីដើម្បីបញ្ជូននេះមិននៅឆ្ងាយទេពោលគឺនៅក្បែររោងកិច្ចពិធីប៉ុណ្ណោះហើយពេលដែលទៅដល់រូបស្នងអ្នកតាបានយកនំអន្សមផ្អាវមួយចំនួនបាចទៅក្នុងព្រៃក្នុងនៃបណ្ដិញនៅឧបទ្រពចង្រៃដែលតែងតែមកយាយីដល់ភូមិស្រុកនិងនាំមកវិញនៅសេចក្តីសុខសុភមង្គលការបញ្ជូនដោយក្នុងទម្រង់លក្ខណៈជិះដំរីរបៀបនេះជាទំនៀមដែលកើតឡើងយូរយារណាស់មកហើយទំនងដោយសារអ្នកតាគង់ប្រចាំនៅភូមិចុងព្រៃនេះអ្នកស្រុកយល់ថាមេតបដែលតែងតែជិះដំរីចូលប្រយុទ្ធក្នុងសមរភូមិនៅសម័យបុរាណម្យ៉ាងទៀតក៏អាចទាក់ទងនឹងរឿងផ្លូវបុរាណដែរត្បិតរោងអ្នកតាដែលប្រពៃទីនេះនៅជាប់តាមដងផ្លូវបុរាណមួយចេញពីតំបន់ប្រាសាទសម្បូរព្រៃគុកឆ្ពោះទៅតំបន់អង្គរ